ឡូរីបាត់ដំបងឬភាគច្រើនហៅថាឡូរីជើងភ្នំបាណន់មានទីតាំងជាប់ជើងភ្នំបាណន់ស្ថិតនៅក្នុងស្រុកបាណន់ខេត្តបាត់ដំបងនិងមានចម្ងាយប្រមាណ21គីឡូម៉ែត្រពីរង្វង់មូលលោកតាដំបងក្រញូងលោកអ្នកអាចជិះកម្សាន្តលើផ្លូវឡូរីនេះចម្ងាយជាង16គីឡូម៉ែត្រក្នុងតម្លៃប្រមាណជា 10,000 ទៅ 20,000 រៀលក្នុងមួយជើងអញ្ចឹងសូមអញ្ជើញទស្សនាការជិះឡូរីកម្សាន្តទាំងអស់គ្នា